លោកផេងបណ្ណៈដាក់ពីឃ្លាយ៉ាងចាក់បោតក្រោយពីលោកខេសុនមួយបង្ហោះសារអនចិត្តចំពោះនិស្សិតហុងភិរិនអាចារ្យកម្ពុជា ភ្នំពេញកាលពីពេលថ្មីៗនេះពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងតាមបណ្ដាញសង្គម Facebook របស់យើងក៏ដូចជាពតទូរទស្សន៍ជាច្រើនដោយសារតែនៅក្នុងកម្មវិធី Super 100 របស់ស្ថានីយ៍ទូរទស្សន៍ថៃឈ្មោះថា Workpoint Entertainment ដោយបានចងចាំលេខរាប់រយពាន់ខ្ទង់និងប្រតិទិនជាច្រើនឆ្នាំទៀតផងនោះដែលមនុស្សដទៃផ្សេងទៀតមិនអាចធ្វើបានដូចគាត់នោះទេរហូតធ្វើឲ្យកក្រើកដល់កម្មវិធីទាំងមូលមិនថាគណៈកម្មការនិងទស្សនិកជនមានការកោតសរសើរមិនដាច់ពីមាត់ចំពោះភិរិននោះទេបាទយើងឃើញថាមជ្ឈដ្ឋានមហាជនខ្មែរទូទាំងប្រទេសនិងជុំវិញពិភពលោកក៏មានការភ្ញាក់ផ្អើលជាខ្លាំងចំពោះ យុវជនខ្មែរយើងម្នាក់នេះដែលមានឈ្មោះថាហុងភិរិនជានិស្សិតអាហារូបករណ៍សិក្សានៅសាលាវិទ្យាបត្រសកលវិទ្យាល័យនៅក្នុងប្រទេសថៃដោយមិនបានបញ្ចេញបានសុជាតិសាយដោយបានបញ្ចេញនៅសមត្ថភាពរបស់ខ្លួននៅក្នុងកម្មវិធីដល់ល្បីមួយគូបញ្ជាក់ផងដែរថានិស្សិតខ្មែរដែលបានធ្វើឲ្យប្រទេសកម្ពុជាមានមោទនភាពនិងមានការស្កប់ស្ងែងបំផុតនោះ ចំពោះសមត្ថភាពនឹងការចងចាំដល់អស្ចារ្យនៅលើកញ្ចក់ទូរទស្សន៍ថៃកាលពីពេលថ្មីៗនេះបានមកដល់ប្រទេសកម្ពុជានៅពេលវេលាម៉ោង 9:30 នាទីនៅថ្ងៃទី2ខែសីហាឆ្នាំ2019នេះតែម្ដងកាលពីព្រឹកមិញនេះបាទយ៉ាងណាមិញចំណែកឯករណី Facebook របស់លោកខេសុនមួយក៏បានលើកឡើងផងដែរថាអូនប្រាប់បងថាមិនដឹងថ្ងៃណាមកស្រុកខ្មែរទេស្អែកឡើង ឃើញ live ផ្ទាល់ទៀតជិះលេងបាត់ពួនជាមួយនឹងបងទៀតអូនខេសុនមួយពិតជាអស់សង្ឃឹមណាស់ហេតុអ្វីដោយសារតែគេធំជាពិសេសអ្នកដែលបិទសិតគេមហាសានឈើខំស្ពាយជំនួយពីសប្បុរសជនពីស្រុកខ្មែរទៅដល់ស្រុកថៃពីយប់បីយប់បាទពីយប់បីថ្ងៃសូម្បីតែពីយប់បីថ្ងៃដើម្បីទៅលើកទឹកចិត្តអូនភិរិន ពេលបានជួបហើយសុំឡាយក៏មិនបានសុំថតវីដេអូក៏មិនបានឲ្យថ្លែងអំណរគុណសប្បុរសជនដែលបានជួយតាមរយៈវីដេអូក៏មិនបានមូលហេតុអ្វីគឺប្អូនប្រាប់ថាគឺគាត់មិនអាចនិយាយបានចុះហេតុអ្វីពេលនេះប្អូនឲ្យគេឡាយបានថតបានអញ្ចឹងបងក៏ជាអ្នកសារព័ត៌មាននៅស្រុកខ្មែរដែរតើ ខេសុនមួយពិតជាសុំទោសម្ចាស់ជំនួយខេសុនមួយពិតជាមានការសោកស្ដាយនិងស្ដាយចិត្តយ៉ាងខ្លាំងបាទស្ដាយពេលវេលាស្ដាយកម្លាំងខ្លាំងណាស់ភ្លាមភ្លាមនោះលោកផែនបណ្ណៈក៏បង្ហោះសារមួយថ្លែងប្រាប់ថាគេបាទឃើញគេល្បីតិចតួចអ្នកខ្លះប្រឹងតោងកាលីបគេរហូតខឹងគេថែមទៀតអោសង្គម Facebook អើយអោសង្គម Facebook អើយស្អីក៏មានដែរពិតជាសម្បូរបែប មែនតែនខ្ញុំសូមត្រឹមតែជាអ្នកគ្រប់គ្រងយុវជនហុងភិរិនម្នាក់បានហើយមិនហ៊ានទៅជិតរំខានការសិក្សារៀនសូត្ររបស់ប្អូននោះទេចាំមានឱកាសល្អចាំជួបគ្នាក៏មិនហួសពេលដែរលោកក៏បានបន្ថែមទៀតថាបើប្អូនយកជំនួយជាថវិកាទៅជូនដល់យុវជនហុងភិរិននៅឯថៃព្រោះតែចង់បានផលប្រយោជន៍អ្វីមួយត្រឡប់មកវិញ ថ្ងៃក្រោយកុំធ្វើល្អជាជាងព្រោះអំពើល្អពិតប្រាកដមិនត្រូវការផ្ដល់ផលតបស្នងនោះទេបើជួយរបៀបហត់ទឹកបាទហត់ទឹកសម្លឹងកាកុំជួយល្អជាជាងនាំតែចិត្តសើមបាទមងសើដោយប្អូនខេសុនមួយធ្វើនៅពេលនេះទេបាទកន្លែងនេះគឺគាត់ចង់បញ្ជាក់ទៅលោកខេសុនមួយដែរហ្នឹងណាបាទ បាទនិយាយទៅយើងចាក់ដោតដែរតេតងទៅនឹងរឿងហ្នឹងនេះដូចខ្ញុំនិយាយអញ្ចឹងខ្ញុំមិនដឹងដែរលោកខេសុនមួយគាត់អាចថាគាត់ចង់ធ្វើអញ្ចឹងដើម្បីឲ្យម្ចាស់ជំនួយឃើញថាគាត់បានផ្ដល់នៅថាវិការឲ្យប្អូនភិរិនប្រកបមែនកុំឲ្យគិតថាគាត់នឹងស៊ីលុយរបស់ម្ចាស់ជំនួយអញ្ចឹងណាអាហ្នឹងបើតាមខ្ញុំគិតទេតែអ្វីដែលគិតថា មួយផ្សេងទៀតអាចថាគាត់ចង់បានល្បីអីដែរហ្នឹងក៏អាចដែរបាទជាធម្មតាមនុស្សយើងតែងតែចង់ល្បីព្រោះថាខ្លួនធ្វើជាអ្នកសារព័ត៌មានផងហើយក៏ជាអ្នកល្បីឈ្មោះដែរលោកខេសុំួយក៏ល្បីឈ្មោះផងដែរយើងគាត់អាចចង់បានកន្លែងនឹងខ្លះដែរ
បាទហើយមួយវិញទៀតគឺអ្វីដែលខ្ញុំគិតថាធំបំផុតនោះគឺគាត់ចង់ឲ្យម្ចាស់ជំនួយនឹងបានដឹងថាគាត់បានផ្ដល់នូវថវិកាឲ្យបងប្រុសហុងភិរិនប្រកបមែនអញ្ចឹងណាបាទចំពោះលោកផែនវណ្ណៈវិញក៏គាត់មានទស្សនៈល្អល្អដែរពីព្រោះថាគាត់ក៏មកឲ្យយើងធ្វើបន់ដូចខ្ញុំនិយាយអញ្ចឹងការធ្វើបន់គឺអត់សម្លឹងការតបស្នងផលសងគុណអីទេមានតែថាពីថាធ្វើបន់អមាត់គឺយើងធ្វើទៅហើយដោយមិនរំពឹងបានអ្វីមកវិញនោះទេគឺទៅទេអានឹងជាការធ្វើបន់ចេញពីចិត្តរបស់យើងហើយបើសិនជាយើងធ្វើបន់ដើម្បីបានជាបានចុះបានផលជាបានផលចុះសូមកុំធ្វើអីវាបានបន់ទេអានឹងនោះបានជាងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច like ជា share និងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា